ស្វាគមន៍ជាបន្តមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះនៅវគ្គទី3នេះយើងខ្ញុំទាំង2នាក់នឹងបន្តទៅជួបលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាតិសំខាន់ៗជាបន្តដែលយើងផ្ដើមព័ត៌មាននៅក្នុងវគ្គទី3នេះជាដំបូងចំណាយអំពីជ័យជំនះដ៏ធំធេងរបស់គណៈបកប្រជាជនកម្ពុជាខេត្តស្វាយរៀងដែលបានចូលរួមចំណែកយ៉ាងស័ក្តិសមជាមួយនឹងជោគជ័យដ៏មហិមារបស់គណៈបកប្រជាជនកម្ពុជានៅទូទាំងប្រទេសដែលជាបានទទួលនៅទំនុកចិត្តនឹងការគ្រប់គ្រងយ៉ាងពេញទំហឹងពីសំណាក់ប្រជាពលរដ្ឋជាម្ចាស់ឆ្នោតសម្ដេចកតេសង្កហបណ្ឌិតម៉ែនសំអនអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាអ្នកតំណាងរាស្ត្រមណ្ឌលស្វាយរៀងមានប្រសាសន៍ថាជ័យជំនះដ៏ធំធេងរបស់គណៈបកប្រជាជនកម្ពុជាខេត្តស្វាយរៀងបានចូលរួមចំណែកយ៉ាងស័ក្តិសមជាមួយជោគជ័យដ៏មហិមារបស់គណៈបកប្រជាជនកម្ពុជានៅទូទាំងប្រទេសដែលទទួលបានទំនុកចិត្តនឹងការគ្រប់គ្រងយ៉ាងពេញទំហឹងរឹងមាំពីសំណាក់ប្រជាពលរដ្ឋជាម្ចាស់ឆ្នោតសម្ដេចកតេសង្កហបណ្ឌិតម៉ែនសំអនមានប្រសាសន៍បែបនេះនៅក្នុងកិច្ចប្រជុំត្រួតពិនិត្យវិដំឡៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាពេលថ្ងៃទី13ខែសីហាឆ្នាំ2023សម្ដេចកតេសង្កហបណ្ឌិតម៉ែនសំអនបានគូបញ្ជាក់ពីកាតព្វកិច្ចរួមរបស់យើងទាំងអស់គ្នាក្នុងការរក្សាប្រៀបឈ្នះរបស់គណបកប្រជាជនកម្ពុជាដែលបន្តពុះពៀបំពេញសម្រេចឲ្យបាននៅភារកិច្ចនយោបាយតាមគ្រប់មុខសញ្ញានៅគ្រប់ពេលវេលាគ្រប់ទីកន្លែងរួមសាមគ្គីជំរុញចលនាសកម្មភាពជាក់ស្ដែងថែបំពន់ជំនឿទឹកចិត្តដោយបេះដូងរបស់ប្រជាជនសម្ដៅពង្រឹងសុខសវត្ថិភាពសហគមន៍មូលដ្ឋានដែលជាចំណែកដ៏សំខាន់ដល់ការថែរក្សាសន្តិភាពស្ថិរភាពនយោបាយបង្កលក្ខណៈសពបែបយ៉ាងដើម្បីធានាកំណើនសេដ្ឋកិច្ចជាតិសម្រាប់ចវត្តនភាពនិងវិបុលភាពរបស់កម្ពុជាជារៀងដរាបតទៅនៅក្នុងឱកាសនោះដែរសម្ដេចកតេសង្កហបណ្ឌិតក៏បានកោតសរសើរនិងវិដំឡៃខ្ពស់ចំពោះកម្លាំងសរុបសកម្មភាពសរុបរបស់ក្រុមការងារគ្រប់លំដាប់ថ្នាក់ដែលបានពុះពីរាល់ការលំបាកច្បាមជាប់មូលដ្ឋានចាប់ផ្សាភ្ជាប់សុខទុក្ខជាមួយនឹងប្រជាពលរដ្ឋជាប្រចាំរហូតសម្រេចបានស្នាដៃធំធេងដណ្ដើមជ័យជំនះដល់តាជះត្រចង់ក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាទី7ឆ្នាំ2023នេះដោយគណៈបកប្រជាជនកម្ពុជាឈ្នះទាំងស្រុងទទួលបានអាសនៈទាំងអស់5លើ5ក្នុងមណ្ឌលខេត្តស្វាយរៀងហើយយើងសង្ឃឹមថាជឿជាក់យ៉ាងមុតមាំថាមគ្គុទ្ទេសក៍ភាពដ៏ត្រឹមត្រូវជាវ័យថ្លៃថ្លារបស់សម្តេចយុហុនសានប្រមុខគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលកម្ពុជានិងឯកឧត្តមគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតក្នុងតំណែងជានាយករដ្ឋមន្ត្រីកម្ពុជានិងសម្រាប់បេសកកម្មជាប្រវត្តិសាស្ត្របន្តរក្សាការពារសុខសន្តិភាពវឌ្ឍនភាពនិងវិបុលភាពយូរអង្វែងសម្រាប់អនាគតរុងរឿងរបស់មាតុភូមិនិងប្រជាជនយើងគ្រប់ជំនាន់តទៅមុខទៀត